ចុះមិនគេតម្លៃតែ25,000គេចាក់កើតហើយឯងតម្លៃ25,000ចាក់អត់កើតសំណួរហ្នឹងខ្ញុំជួបច្រើនមែនតើហើយតម្លៃនេះមិនមែនថា25,000យន្តការមិនមែន30,000មិនមែន35,000ប៉ុន្តែសំណួរដែលចាក់ដោតបំផុតគឺថាមិនគេធ្វើកើតឬណៃធ្វើមិនកើតអានេះមេមេណាដែលធ្លាប់ជួបខ្លះcomment នៅក្នុងវីដេអូហ្នឹងផងអញ្ចឹងខ្ញុំបកស្រាយបន្តិចពាក់ព័ន្ធជាមួយនឹងឡានបែនអញ្ចឹងកុំយកតម្លៃមួយទៅប្រៀបតម្លៃមួយគឺអត់បានទេគឺអត់កើតទេដោយសារអីទី1ទី1គឺដោយសារតែការយកដីពីកន្លែងខុសគ្នាឧទាហរណ៍ថាក្រុមកយកដីពីកន្លែងមួយដែល100ម៉ែត្រចេញពីកន្លែងចាក់ក្រុមខយកដីចេញពី1គីឡូ1គីឡូម៉ែត្រពីកន្លែងចាក់ក្រុមគោយកដី2គីឡូម៉ែត្រពីកន្លែងចាក់អញ្ចឹងក្រុមគោប្រកាសជាតម្លៃថ្លៃជាងគេហើយហើយបន្តមកក្រុមខបន្តមកក្រុមក្រុមកអញ្ចឹងសួរថាបើសិនជាតម្លៃដូចគ្នាធ្វើកើតអត់កើតទេអញ្ចឹងធ្វើកើតលុះត្រាតែចូលខ្យល់ចូលខ្យល់មានន័យថារកតែលុយបងឲ្យបងអង្គការមិនឃើញរកតែលុយឲ្យព្រេងមិនឃើញរកតែលុយឲ្យអឺជាងជួសជុលមិនឃើញផងអញ្ចឹងមានន័យថាមិនធ្វើមិនកើតទេហើយសំណួរដែលអឺគាត់អ្នកចាក់ដីក៏តែងតែសួរថាមិនគេធ្វើកើតយើងធ្វើមិនកើតគឺសំណួរហ្នឹងគឺយើងត្រូវបកស្រាយប្រាប់គាត់ថាកន្លែងយកដីគឺខុសគ្នាអញ្ចឹងមិនអាចយកក្រុមមួយទៅប្រៀបធៀបក្រុមមួយបានទេប៉ុន្តែគាត់សួរអញ្ចឹងវិញសួរថាចុះលើតម្លៃប៉ុណ្ណឹងអូនឯងធ្វើកើតអត់បើធ្វើអត់កើតទេអ៊ីឬក៏អ៊ំយកគេហើយអាហ្នឹងមានន័យថាគាត់ទុកមុខទុកផ្លូវឲ្យយើងហើយអញ្ចឹងបើយើងថាអ៊ំអើយធ្វើអត់កើតទេអញ្ចឹងអ៊ំធ្វើគេចោះដោយសារតែគេយកដីពីកន្លែងចិត្តយើងយកដីពីកន្លែងឆ្ងាយអញ្ចឹងអ៊ំអត់អីទេអ៊ំយកគេចោះអាហ្នឹងគឺល្អទៅល្អមកប៉ុន្តែបើសិនជាយើងយើងទៅធ្វើដែរគឺមិនកើតទេអញ្ចឹងនេះគ្រាន់តែជាវីដេអូមួយដែលបង្ហាញពីសំណួរដែលខ្ញុំតែងតែជួបហើយជួបជួបច្រើនមែនតើតែម្ដងជួបសឹងតែគ្រប់កន្លែងតែម្ដងដូចថាខ្ញុំចាក់ព្រោះឲ្យខ្ញុំនិយាយឲ្យស្មោះត្រង់ទៅខ្ញុំបើសិនជាកន្លែងណាដែលមើលទៅថាខាតគឺខ្ញុំមិនធ្វើទេហើយបើសិនជាកន្លែងណាដែលមានការដេញជើងខ្ញុំមិនដេញទេដោយសារតែខ្ញុំខ្ជិលនឹងជពាក់គេណាចឹងអ្នកណាដេញឲ្យដេញទៅតម្លៃដែលខ្ញុំចំណេញខ្ញុំគិតថាOK ប៉ុណ្ណឹងខ្ញុំទទួលយកបានខ្ញុំចំណេញបើខ្ញុំធ្វើបើថាខ្ញុំមិនចំណេញខ្ញុំមិនធ្វើទេចឹងធ្វើខាតពេលវេលាហើយវាអត់បានអីមកវិញទេបានតែខាតរៀងខ្លួនហើយដេញចុះដេញឡើងអឺតិចទៀតវ៉ាន់កខ្លួនឯងអញ្ចឹងយល់ល្អរ៉ូស៊ីកុំដេញហើយបើសិនជាយើងមកក្រោយគេយើងគួរតែយកតាមគេឧទាហរណ៍គេកំពុងតែយកតម្លៃប៉ុណ្ណាយើងយកប៉ុណ្ណឹងដែរទៅយកពីកន្លែងយកឲ្យដីពីកន្លែងក្បែរគ្នាហើយទៅចាក់កន្លែងក្បែរគ្នាគួរតែយកតម្លៃដូចគ្នាគឺល្អហើយការសហការគ្នាគឺគឺទៀមទាឲ្យសហការគ្នាទៅល្អហើយបើសិនជាយើងមកពីស្រុកឆ្ងាយយើងមកដល់អឺគេយកប៉ុណ្ណេះយើងយកប៉ុណ្ណោះអានឹងគឺថាពិបាកដែរហើយបើសិនជាប៉ះអ្នកមែនគេគៀបហើយមកថាអីច្រើនគេដុតតផាវខបែកឲ្យដេកមិនសុកទេទោះបីមិនក៏ដោយធ្វើមិនឈ្នះគេទេគេម្ចាស់ទឹកម្ចាស់ដីប៉ុន្តែមិនថាយើងអាយើងម្ចាស់ទឹកម្ចាស់ដីជាធ្វើបំពេញគេទេតែមើលទៅថាមិនកើតក៏មិនទុកដែរនិយាយស្មោះត្រង់និយាយត្រង់ទៅត្រង់មកបើថាតម្លៃដូចគ្នាអ្នកឯងធម្មតារ៉ូស៊ីមិនមែនថាគេចាំតែយើងទេបាទក្នុងភូមិមានតែយើងមួយក៏យើងធ្វើឲ្យគេមិនតន់ដែរអញ្ចឹងត្រូវតែមានការចូលនៃគ្រឿងចាក់ឯងប៉ុន្តែយើងចូលមកនឹងយើងចូលឲ្យល្អយើងចូលមកឲ្យត្រឹមត្រូវកុំរបៀបថាឃើញគេចាក់ប៉ុណ្ណេះហើយទៅចាក់ប៉ុណ្ណោះដេញជើងកយចុះដេញជើងគេឡើងដេញអត់សុកទេអញ្ចឹងសំបីតាគេបោកខោខោបែកមកយប់តែ5ដងក៏ក៏វែងវ៉នហើយអញ្ចឹងដេញមិនលក់ទេដេញមិនសុកទេអានេះគេថាផ្លូវក្នុងតើធ្វើមិនស្រួលផ្លូវក្នុងធ្វើហើយ OK វីដេអូរបស់ខ្ញុំគឺមានតែប៉ុណ្្នឹងឯងហើយក៏ខានចេញវីដេអូយូរដែរបើសិនជាបងប្អូនមានចម្ងល់អីពាក់ព័ន្ធជាមួយនឹងត្រាក់ទ័រជាមួយនឹងឡានបែនជាមួយនឹងម៉ាស៊ីនច្រូតអាច chat សួរបានហើយខ្ញុំអត់សូវបានឆ្លើយតបដោយសារតែ page របស់ខ្ញុំចេះតែមានបញ្ហាច្រើនពេកហើយខ្ញុំក៏អត់សូវបានចូលមើល page ដែរខ្ញុំភាគច្រើនខ្ញុំមើលតែ page ដែលខ្ញុំលក់សត្វដោយសារតែ page នេះទី1បញ្ហាអឺដាច់ការរកលុយទៀតហើយទី2នោះគឺគឺវាតែងតែទៀមទាឲ្យយើងនឹង update នេះ update នោះ update នេះ update នោះ ហើយដាច់ monetize ដល់អីជានោះទៅគឺគ្មានបានលុយមកកាក់មួយសេនទេអញ្ចឹងមានអារម្មណ៍ថាចង់ឈប់ធ្វើដែរហើយចំណែកតែ page ដែលខ្ញុំចូលចិត្តមើលគឺ page សត្វដែលខ្ញុំលក់សត្វដោយសារតែអីខ្ញុំលក់សរសៃលក់ព្រាបទៅវាចំណេញជាងពេលមកធ្វើគ្រឿងចាក់នេះពីមុនបានលុយតេះតោះតេះតោះគ្រាន់ផឹកកាហ្វេដោះគោឥឡូវរត់តែកាហ្វេដោះគោឃើញអញ្ចឹងមានថាអស់អារម្មណ៍ធ្វើដែរពេលខ្លះតែនេះសំណួរនេះតែជួបមិញមិញចាយជួបទៀតក៏ឆ្លៀតពេលធ្វើវីដេអូតែម្ដងទៅហើយវីដេអូនេះបើសិនជាមានការនិយាយទៅលើលួសត្រង់ណាមិនសមនោះក៏ខានតែអភ័យទោសទាំងអស់គ្នាទាំងអ៊ំទាំងអ៊ីលោកយាយលោកតាទាំងអស់ហើយបើសិនជាមេមេណាស្រឡាញ់ចូលចិត្តចង់រាប់អាននេះអាច chat អាច comment អាច share វីដេអូមួយនេះបានឬក៏ chat មកលេខបាន OK អរគុណច្រើនជួបគ្នានៅវីដេអូក្រោយ។